ដែលបានបញ្ជូនខ្លួនជនសង្ស័យឆោបោកទូរស័ព្ទដៃទំនើបពីស្រីស្រស់ពីរនាក់ដែលលបួងមកពីភ្នំពេញទៅកាន់តុលាការ លោកឡាយមេងឡាងដែលជាប្រធានការិយាល័យប្រមត្តនគម្រិតស្រានៃស្នងការនគរបាលខេត្តកោះកុងបានឲ្យដឹងការពីព្រឹកមិញនេះថាជនសង្ស័យដែលជាមន្ត្រីយោធានិងបានឆោបោកទូរស័ព្ទទំនើបពីនារីរូបស្អាតរូបស្រស់បច្ចុប្បន្នពីរនាក់ដែលខ្លួនលបួងមកភ្នំពេញនោះនឹងត្រូវកសាងសម្រងបញ្ជូនទៅកាន់តុលាការជនសង្ស័យមានឈ្មោះលឹមមេង ដែលក៏ជាមន្ត្រីយោធាម្នាក់ផងនោះត្រូវបានការិយាល័យគម្រិតស្រាលរាជធានីភ្នំពេញធ្វើការចាប់ឃាត់ខ្លួនហើយបញ្ជូនទៅកាន់ការិយាល័យគម្រិតស្រាលខេត្តកោះកុងកាលពីម្សិលមិញក្រោយពីមានពាក្យបណ្ដឹងពីនារីរងគ្រោះពីរនាក់ដែលចោទទៅលើជនសង្ស័យរូបនេះថាបានឆោបបោកយកទូរស័ព្ទ iPhone ចំនួន2គ្រឿងនិងលុយ1ចំនួនយោងតាមពាក្យបណ្ដឹងរបស់ស្ត្រីរងគ្រោះទាំងពីរនាក់បានឲ្យដឹងថាជនសង្ស័យបានលបួងពួកនាងពីភ្នំពេញទៅលេងខេត្តកោះកុង នៅក្នុងថ្ងៃបន់អំទូកហើយបានសម្រាប់មួយយប់លុះប្រកឡើងជនសង្ស័យបានលួចទូរស័ព្ទដៃពួកនាងចំនួន2គ្រឿងដែលមានម៉ាក iPhone 6 និង iPhone 6 Plus ព្រមទាំងលុយមួយចំនួនរួចក៏គេចខ្លួនត្រឡប់មកភ្នំពេញបាត់សូមបញ្ជាក់ថានៅក្នុងការសាកសួររបស់សមត្ថកិច្ចទៅលើជនសង្ស័យរូបនេះកាលពីម្សិលមិញជនសង្ស័យបានធ្វើឲ្យសមត្ថកិច្ចខេត្ត កោះកងវល់ក្បុងផងដែរដោយម្ដងនិយាយអញ្ចេះម្ដងនិយាយអញ្ចោះហើយក៏បានកុហកថាខ្លួនគឺជាចៅរបស់ជំទាវម្នាក់ទៀតផង។